Hello everyone, today I'm showing you how to make French bread with coconut sauce dip. ជំរាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនអំពីរបៀបធ្វើនំប៉័ងជ្រលក់ជាមួយនឹងទឹកខ្ទិះដូង You will need គ្រឿងផ្សំមានដូចជា 1 cup of coconut milk ទឹកខ្ទិះដូងចំនួន1កែវស្មើនឹង250 ml 2 tablespoons of sugar ស្ករសចំនួន2ស្លាបព្រាបាយ1 teaspoon of salt អំបិលចំនួន1ស្លាបព្រាកាហ្វេ 1.5 teaspoon of cornstarch ម្សៅឆាចំនួន1ស្លាបព្រាកន្លះស្លាបព្រាកាហ្វេ chopped green onion ស្លឹកខ្ទឹមកាត់វាជាចំណិតតូចៗដូចនេះ slices of French bread នំប៉័ងកាត់ជាចំណិត Okay let's get started Okay ដូច្នេះយើងនឹងចាប់ផ្ដើមធ្វើទាំងអស់គ្នា In a pot we will put our coconut milk នៅក្នុងឆ្នាំងមួយនេះយើងនឹងចាក់ទឹកខ្ទិះដូងចូល Put our sugar ដាក់ស្ករសចូល Put salt ដាក់អំបិលចូល And then for our cornstarch we're gonna mix with 1 tablespoon of water នៅក្នុងចានមួយនេះដែលមានម្សៅឆាហ្នឹងមុននឹងយើងចាក់ចូលក្នុងឆ្នាំងនេះយើងត្រូវលាយទឹក1ស្លាបព្រាបាយសិនហើយកូរវា Mix it well before you put in a pot It's the water and the cornstarch នេះគឺទឹកហើយនឹងម្សៅឆាយើងកូរសពហើយបើយើងចាក់ចូលក្នុងចាន and then you put in a pot after that you're gonna turn on the heat បន្ទាប់មកយើងនឹងបើកភ្លើង Make sure you stir it ហើយយើងកូរវា Mix it well and bring it to boil យើងកូរឲ្យសព្វហើយយើងដាំវាឲ្យពុះ After it boil បន្ទាប់វាពុះហើយ We're gonna put our chopped green onion យើងនឹងដាក់ស្លឹកខ្ទឹមដែលយើងកាត់ជាចំណិតតូចៗនេះចូលនៅក្នុងនេះ And then turn off the heat បន្ទាប់មកហើយបិទភ្លើង And it's done ហើយឆ្អិនរួចរាល់ហើយនេះ Okay here is our French bread with coconut sauce dip Okay នេះនំប៉័ងជាមួយជ្រលក់ជាមួយទឹកខ្ទិះដូងរបស់យើងគឺឆ្អិនរួចរាល់ហើយ Please try do this at home សូមបងប្អូនសាកល្បងធ្វើនៅញ៉ាំនៅផ្ទះ And if you are new to my channel please hit subscribe like and share បើសិនបងប្អូនមិនទាន់បានចុច subscribe channel យើងខ្ញុំសូមជួយចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយ Thank you for watching សូមអរគុណនៅការតាមដានរបស់លោកអ្នក